ណែអាតុឡាខែហ្នឹងបើកលុយនៅហ៎បើបើករួចហើយឆាប់ប្រមូលមកម៉ែជាអ្នកទុកដាក់ឲ្យមិនចឹងម៉ែហើយឯងមិនឃើញប្រពន្ធឯងទេអីឲ្យវាទៅផ្សារមួយជើងទិញម្ហូបអស់100000លុយចាយដូចក្រដាសអត់ចេះត្បិតត្បៀតសោះឥឡូវមិនបាច់និយាយច្រើនទេឆាប់ទៅប្រមូលលុយពីប្រពន្ធឯងមកម៉ែទុកដាក់ឲ្យហោណែ5000តើទិញម្ហូបទៅណាហើយលៃអាម៉េចឲ្យបានពីរពេលវើយម៉ែ5000រៀលហ្នឹងទិញមិនក្រាន់ទៅ5000ហ្នឹងទិញត្រីខមកកំប៉ុងមកសល់ប្រមាណទិញតកួនទិញគ្រឿងមករួចមកពេលហើយមានប្តីប្រពន្ធមួយគូបានរៀបការនិងមានកូនប្រុសមួយនាក់សពថ្ងៃពួកគេរស់នៅជាមួយម្ដាយឈ្មោះថាយាយតយយាយតយជាមនុស្សកម្ពូលធម្មម្នាក់នៅក្នុងភូមិយេហើយទិញអីក៏ទិញម្លេះហ៎រួចទាំងអស់ហ្នឹងអស់លុយប្រមាណទាំងអស់ហ្នឹង100000ម៉ែព្រះហើយទៅផ្សារម្ដងអស់100000ហើយទិញអីក៏ទិញសាហាវម្លេះហ៎កូនហើយអត់ចេះតថ្លៃគេទេអីខ្ញុំតតើម៉ែតែអីវ៉ាន់ឥឡូវថ្លៃថ្លៃណាស់មិនដូចមុនទេម៉ែម្ចាស់ថ្លៃហើយឲ្យទៅផ្សារមួយជើងអស់100000អត់ចេះសន្សំសំចៃសោះពួកនេះវើយម៉ែរអ៊ូអីទេទិញមកដល់ផ្ទះហើយណាមួយប៉ុណ្ណឹងមិនមិនហូបមួយពេលអស់ណាម៉ែហើយម៉ែមិនដឹងទេស្រេចតែពួកឯងទៅអើណារីឆាប់ចាត់ចែងទៅធ្វើម្ហូបទៅអញ្ចឹងចាម៉ែណែអាតុឡាខែហ្នឹងបើកលុយនៅហ៎បើបើករួចហើយឆាប់ប្រមូលមកម៉ែជាអ្នកទុកដាក់ឲ្យមិនចឹងម៉ែលុយខ្ញុំទៅបើកព្រឹកមិញហើយនេះខ្ញុំឲ្យប្រពន្ធខ្ញុំទុកដាក់អស់ហើយហ្នឹងហើយឯងមិនឃើញប្រពន្ធឯងទេអីឲ្យវាទៅផ្សារមួយជើងទិញម្ហូបអស់100000លុយចាយដូចក្រដាសអត់ចេះត្បិតត្បៀតសោះអាបន្លែម្ហូបអស់ហ្នឹងចាំបាច់អីទៅទិញអស់លុយមកកកោកកាន់តែ5000ទៅតូបមីក្អយស៊ីបានពីរពេលឯណោះហើយបើទិញរបៀបប្រពន្ធឯងនេះធ្វើម៉េចនឹងសល់លុយទៅបានអីសល់ម៉ែបើចង់សល់តតែកុំចាយយ៉ាងណាក៏វាបានសល់ខ្លះដែរអាឥឡូវមិនបាច់និយាយច្រើនទេឆាប់ទៅប្រមូលលុយពីប្រពន្ធឯងមកម៉ែទុកដាក់ឲ្យបើម៉ែទុកដាក់អញ្ចឹងចុះពួកខ្ញុំត្រូវការចាយវាយគិតមិនទៅមានអីពិបាកហាបើត្រូវការចាយប្រាប់ម៉ែមកចាំម៉ែដកឲ្យចាយដូចមិនកើតទេអីម៉ែប្តីប្រពន្ធខំការរស់នៅជាមួយគ្នាហើយមិនឲ្យគ្នាកាន់លុយមិនទេណែអាតុឡាឯងនេះតាំងពីតូចរហូតដល់ធំកុំតែបានម៉ែចេះទុកដាក់ចាត់ចែងកុំអីស្មានតែមានលុយឲ្យឯងទៅរៀនរហូតដល់មានការងារធ្វើបែបហ្នឹងអីបើឯងមិនទុកចិត្តម៉ែក៏តាមចិត្តឯងចោះអញ្ចឹងក៏បានដែរម៉ែចាំខ្ញុំទៅយកលុយពីប្រពន្ធខ្ញុំមកឲ្យម៉ែទុកដាក់វិញអើម៉ែធ្វើអញ្ចឹងគឺដើម្បីពួកឯងទេម៉ែមិនទៅស៊ីដាច់លុយពួកឯងឯណាតុឡាគេក៏បានដើរសម្ដៅទៅរកប្រពន្ធរបស់គេឯងឯងលុយដែលខ្ញុំបើកឲ្យព្រឹកមិញនៅឯណាឆាប់ប្រមូលមកម៉ែក៏ចង់យកលុយរបស់យើងទៅទុកដាក់ឲ្យហាហើយថៃនេះឯងមិនទុកចិត្តខ្ញុំមែនទេអូអត់ទេមិនមែនអញ្ចឹងទេគឺខ្ញុំគិតថាឲ្យគាត់ជាមនុស្សចាស់ទុកដាក់វិញទៅធ្វើម៉េចបើយើងនៅជាមួយគាត់ទៅហើយម្យ៉ាងទៀតសាក់ឲ្យគាត់ទុកដាក់ម្ដងមើលក្រែងលោបានសល់ខ្លះណាឯងនេះឯងចង់មានន័យថាខ្ញុំទុកដាក់លុយមិនសល់មែនទេឯងដឹងស្រាប់ហើយថាឥឡូវរបស់របរឡើងថ្លៃណាស់មិនដូចពីមុននោះទេអត់ទេខ្ញុំអត់ចង់បានន័យអញ្ចឹងទេតែម៉ែក៏សុំយកលុយទៅទុកដាក់ឲ្យក៏ទុកទៅណាក៏ល្អដែរបើយើងមិនព្រមឲ្យគាត់ទុកដាក់ច្បាស់ជាគាត់ខឹងយើងមិនខានទេស្រេចតែឯងទៅអញ្ចឹងហើយចាប់ពេលដែលយើងត្រូវការចាយត្រូវធ្វើយ៉ាងម៉េចមានយ៉ាងម៉េចគឺសុំគាត់នឹងហើយហើយមិនអីទេឆាប់យកលុយមកខ្ញុំយកទៅឲ្យគាត់ទុកក្រោយពីនិយាយគ្នាជាមួយប្រពន្ធរួចមកតុឡាក៏បានយកលុយទាំងប៉ុន្មានទៅឲ្យម្ដាយរបស់គេទុកដាក់លុះស្អែកឡើងណែឯងមើលរៀបចំទៅផ្សារទិញបន្លែសាច់មកធ្វើម្ហូបផងហើយលុយសុំពីម៉ែទៅណាថ្ងៃនេះប្រហែលល្ងាចបន្តិចទើបខ្ញុំមកដល់ផ្ទះវិញឲ្យឆាប់ទៅក្រែងហួសម៉ោងណាកូនខ្ញុំទៅហើយម៉ែម៉ែម៉ែដកលុយឲ្យប្រពន្ធខ្ញុំទិញម្ហូបផងម៉ែដឹងហើយអេអានេះទៅឆាប់ទៅហោណែ5000តើទិញម្ហូបទៅណាហើយលៃអាម៉េចឲ្យបានពីរពេលវើយម៉ែ 5000រៀលហ្នឹងទិញមិនក្រំទៅអេហើយឯងប្រុងយកលុយទៅទិញមកផ្សារមែនណា5000ហ្នឹងទិញត្រីខមកកំប៉ុងមកសល់ប្រមាណទិញតកួនទិញគ្រឿងមករួចមកពេលហើយអាម៉េចប៉ុណ្ណឹងតិចហ៎ឯងនេះរាល់ថ្ងៃចាយវាយសាហាវពេកហើយអត់ចេះសន្សំសំចៃទេអញ្ចឹងតើបានវាមិនសល់អីសោះម៉ែអើយ5000ណាតិចពេកហើយបន្លែសាច់ឥឡូវថ្លៃថ្លៃណាស់ម៉ែហ៎ថែម1000ទៀត6000ហ្នឹងហើយវាគ្រប់ហើយទៅទិញល្មមល្មមបានហើយមានបណ្ណាស៊ីប៉ុណ្ណឹងទៅកុំខ្ជះខ្ជាយពេកហើយម៉ែអើយអញ្ចឹងម៉ែមើលអូនផងខ្ញុំទៅទិញមួយផ្លែទេអើទៅចោះឲ្យរួចវើយកុំនៅស៊ីត្រាវជាមួយអ្នកលក់អា មកមកមីនាង បន្លែសាច់ទៅតែមកដល់ថ្មីថ្មីនេះសាច់គោក៏មាន សាច់ជ្រូកក៏មានហ៊ីងក៏មានដែរចង់បានប្រមាណគីឡូ មានត្រីខអត់ពូ ហាអាមិនមកសួររកត្រីខទៅវិញហ่ารอដងក្រែងទិញសាច់គោម្ដង2គីឡូឯណោះអីអូយថ្ងៃនេះកើតអីបានជាមកសួររកត្រីខ ពូអើយធ្វើម៉េចបើសេដ្ឋកិច្ចគ្រួសារចុះថយឥឡូវឲ្យត្រីខមួយកំប៉ុងមកហើយតកួនមួយដុំមកពូ ងាប់អាទិញអាចឹងចឹងស៊ីមានកម្លាំងឯណាធ្វើការទៅអើយមើលទៅទឹកមុខឯងប្រកាសជាមានរឿងអីមិនស្រួលចិត្តហើយមើលប្រាប់ពូឲ្យដឹងផងមើល អូអត់អីទេពូអត់មានរឿងអីផង អឺគ្រាន់តែមើលភ្នែកក៏ដឹងថាកុហកដែរប្រាប់ពូមកក្រែងពូអាចជួយបានណា ពូអើយតាមពិតខ្ញុំក៏មិនចង់ទិញម្ហូបតែប៉ុណ្ណឹងដែរតែធ្វើយ៉ាងម៉េចបើពេលនេះលុយទាំងប្រមាណប្តីខ្ញុំក៏យកឲ្យម្ដាយក្មេកទុកដាក់អស់ហើយពេលដែលខ្ញុំត្រូវការលុយតោះតែសុំពីគាត់ ហឹមអាម៉េចអញ្ចឹងលុយប្តីប្រពន្ធឯងទៅឲ្យម៉ែក្មេកកាន់ទៅវិញ មិនអីទេពូឲ្យគាត់កាន់ក៏ល្អដែរព្រោះចាស់ចាស់គាត់មិនដៃទូលាយដូចក្មេងៗទេ ចុះពូមានតថាអីគ្រាន់តែឆ្ងល់ហ្នឹងអាអារឿងលុយកាក់ហ្នឹងបើយើងត្បិតត្បៀតវាច្បាស់ជាសល់ហើយតែបើចាយត្បិតត្បៀតពេកដូចឯងមកទិញម្ហូបពេលនេះសួរថាមានកម្លាំងកំហែងអាណាទៅធ្វើការរកលុយទៀត តាមនឹងទៅពូមិនអីទេណាពូខ្ញុំលាទៅសិនហើយ អើទៅចោះមិនយល់ទេនេះលុយប្តីប្រពន្ធឯងសោះទៅជាម៉ែក្មេកជាអ្នកកាន់ឲ្យ 3ខែក្រោយមក ទេវាថៃវាបានអត់ទៅលេងឯងសោះយីកូនអស់នេះ ការឲ្យបានសនុកសុកស្រួលវាមិនខ្ចីតើអើតឯងណារីអើយណារីកូន ចាពុកហាហើយនេះពុកដើរមកមែន អត់ទេជិះឡានមកហ្នឹងអាអាណាដើរដល់អាឆ្ងាយសឹងអីហើយអាណាប្តីនឹងកូនឯង នោះហឹមពុកមកតាំងពីកាលពុក ទៅមកមិញហ្នឹងអេពួកនេះឥឡូវដូចស្រកសាច់ម៉េះវ៉ៃ អ្នកអើយមកលេងកូនមែនទេ បាទអ្នកបាត់មុខកូនចៅយូរពេកហ្នឹងអាក៏ឆ្លៀតមកលេងទៅ ហើយអ្នកសុខសប្បាយអត់ ដូចជាមិនសូវសុខប្រមាណទេអ្នកអើយសុខភាពមិនសូវល្អហ្នឹងណាអើណែអង្គុយលេងសិនទៅណាចាំខ្ញុំទៅយកទឹកជូន អីអាម៉េចហើយអ្នកអើយអាម៉េចបានជាដួលអញ្ចឹងណែកូនឆាប់សេរីម៉ូតូជូនម៉ែឯងទៅពេទ្យ ពុកអើយខ្ញុំអត់មានកម្លាំងដប់ទេ ពុកសេរីឡានជូនគាត់ទៅពេទ្យបន្តិចទៅ អីអាម៉េចអញ្ចឹងវ៉ៃអើឆាប់នាំគ្នាឡើងឡានទៅ នៅឯមន្ទីរពេទ្យលោកគ្រូពេទ្យម្ដាយខ្ញុំមិនហើយ ម្ដាយប្អូនមិនអីទេគ្រាន់តែខ្សោយកម្លាំងប៉ុណ្ណោះទៅផ្ទះវិញទិញម្ហូបអាហារណាដែលមានជីវជាតិយកម្ហូបចុកឲ្យបានគ្រប់គ្រាន់គាត់នឹងជាសះស្បើយវិញហើយ កូនអើយខុសមកពីម៉ែហ្នឹងណា ដែលឲ្យលុយពួកឯងទិញម្ហូបត្បិតត្បៀតឥឡូវដល់ពេលឈឺទៅដឹងថាពិបាក អ្នកអាខ្ញុំគិតថាអ្នកធ្វើបែបនេះត្រឹមត្រូវហើយម្ដាយឪពុកឯណាចង់ឲ្យកូនក្រនោះប៉ុន្តែមុននឹងត្បិតត្បៀតក៏គួរគិតគូរពីសុខភាពយើងដែរឥឡូវអ្នកឃើញទេមកគ្រួសារស្រកសាច់ទាំងអស់ឯអ្នកក៏ឈឺទៀតដល់តែពេលឈឺអញ្ចឹងនៅតែអស់លុយដដែល ចាអ្នកនេះមកពីខ្ញុំគិតថាយកលុយកូនមកកាន់ទុកដាក់ក្រែងលោបានសល់ជាងពួកគេទុកដាក់ខ្លួនឯងតែឥឡូវនេះខ្ញុំយល់ហើយអ្នកកូនណាចាំទៅដល់ផ្ទះវិញចាំម៉ែយកលុយឲ្យពួកឯងវិញណាមិនអីទេម៉ែសម្រាប់សិនទៅលុះស្អែកឡើង កូនណាម៉ែដូចជាស្រួលខ្លួនវិញហើយនេះថ្ងៃនេះទុកកូនឲ្យម៉ែមើលចោះណាឯងនាំប្រពន្ធឯងទៅរកការងារធ្វើទៅ ច្បាស់អត់ម៉ែថាមើលចៅកើតយាយមិនច្បាស់អាម៉េចអាបើទៅតែពៅសាច់គោអាំងព្រឹកមិញអឺវៃសុទ្ធតែសាច់គោបើការមុនវិញព្រឹកត្រីខល្ងាចត្រីអាំងត្បិតត្បៀតចុះឡើងចុះឡើងឈឺចង់មកផ្ទាំងអើមកពីម៉ែចង់ឲ្យពួកឯងសល់លុយនឹងណា តែលុយមិនសល់ឯណាសល់តែជំងឺ បានហើយអញ្ចឹងម៉ែមើលកូនខ្ញុំផង ហើយទិញរបស់ហូបឲ្យឆ្អែតឆ្អែតទៅណាកុំត្បិតត្បៀតពេកអើទៅចោះទៅចោះកូន។